ញាតក៏រូបនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្បាត់តែប៉ុន្មានខែទៀនចិត្តគ្រប់ខែតែពេជ្រសូលីកាលែងសតាស្បែកជើងកែងខ្ពស់លេចធ្លោមូរិយាពេលចុងក្រោយនេះដែរតារាស្រីល្បីឈ្មោះពេជ្រសូលីកាបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយរូបរាងពេលដែលពពោះកូននៅក្នុងផ្ទៃដោយមើលទៅនាងកាន់តែមានពុះធំជាងមុនទៀតផង ហើយរូបសម្រាប់នាងនៅតែលេចធ្លោមិនចាញ់ពេលមិនតាន់មានទំនួនឡើយដោយរូបភាពទាំងនោះបានបង្ហាញឲ្យឃើញថានាងនឹងគូដណ្ដឹងបានដឹកដៃគ្នាទៅថតរូបបែបគ្រួសារក្នុងនោះដែរពេជ្រសូលីកាបានស្លៀកឈុនយ៉ាងសិចស៊ីបង្ហាញពោះរបស់នាងដោយនាងនៅតែមានរូបសម្រស់ស្រស់ស្អាតដដែលបើទោះបីជាកំពុងពពោះកូនក្នុងផ្ទៃចិត្តដល់ថ្ងៃសម្រាលក៏ពិតមែន ជាស្ដែងថ្មីថ្មីនេះយើងឃើញមានរូបភាពថ្មីជាច្រើនសន្លឹករបស់នាងដោយនាងបានពាក់នៅស្បែកជើងកែងខ្ពស់ជាមួយនឹងឈុតពណ៌ខ្មៅរឹតតែធ្វើឲ្យរូបសម្រស់របស់នាងកាន់តែមានភាពទាក់ទាញជាងមុនហើយរូបភាពថ្មីទាំងនេះរបស់ពេជ្រសូលីកាកាន់តែធ្វើឲ្យแฟนៗចាប់អារម្មណ៍ជាមួយនាងកាន់តែខ្លាំងដោយសារស្ទាយរៀបចំខ្លួននិងរូបរាងពេលពពោះកូនក្នុងផ្ទៃបែបនេះ ចាគឺពិតជាមិនធម្មតានោះទេអ្នកម្ដាយសម័យថ្មីទោះបីជាកំពុងពពោះកូនក្នុងផ្ទៃក៏ពិតមែនប៉ុន្តែពេជ្រសូលីកាស្លៀកនៅសម្លៀកបំពាក់អស់ទាំងនេះយ៉ាងខ្ជូតតែម្ដងទោះបីជាពុះធំប៉ុន្តែនៅតែស្អាតខ្ញង់ដដែលអ្វីដែលចាប់អារម្មណ៍នោះគឺពាក់ស្បែកជើងកែងខ្ពស់ថែមទៀតផង ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា